្នឹងដាក់ design មើលនេះគាត់ជឿខ្ញុំឲ្យកណាត់ហ្នឹងដាក់ហើយចាក់ទឹកនឹងចូលទៅដាក់បាយនឹងចូលវិញទៅខុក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 ទៅបាត់ទៅហូបចាក់ទៀតខ្ញុំរីកស្ងាត់ហើយបាទអត់តែទៅអស់បាត់ទៅចឹងណាបាយកងរៀនអត់មានបាយចឹងហ្នឹងបាយទៅគ្នាមើលគេនោះអឺអញ្ចឹងចាក់នោះនេះមកនេះគេចាក់តូចមកគេចាក់ធំមកអាធំនឹងឆ្នាំគេទេហ្នឹងហើយអត់ដាក់ទៅដាក់ក្នុងនេះហើយដាក់កណ្ដាស់ចូលអានេះមកអត់ជឿខ្ញុំហ្នឹងកណ្ដាស់នេះហើយកណ្ដាស់នេះដាក់ចូលនេះមកហើយចាក់ទឹកដាក់មកហើយដាក់អានេះចូលមកដាក់អង្ករទៅលើមកដាក់ជ្រូកទៅលើមកនេះមើលរបៀបគេបង្រៀននេះខាងក្រោយនេះអត់ជឿខ្ញុំនេះហ្មងហ្នឹងហើយខ្ញុំណែនាំគេនេះអានេះមកហូបនេះសិកបាយនេះជ្រូកក៏ឲ្យរយទៅលើបាយហ្នឹងមកអូនហ្នឹងអានហ្នឹងអូមកក្រៅកុំធ្វើតាមខ្ញុំហ្នឹងហើយចាក់ថាងនេះដាក់គេថាងហ្នឹងសម្រាប់ថាលេចាក់ថាងហ្នឹងគេចង់វាចូលហើយដាក់មកថតវីដេអូមកថតដាក់អាចជួយដាក់អត់មានអត់មានបកដាក់រ៉េរ៉េចូលឲ្យដាក់លើកំហងហ្នឹងលើកំហងណៃមានអំបិលអីអត់មិនយកមានបងអូមិនយកអូខេមិនយកអីមកមិនបាយទេខ្ញុំហូបមកហើយដូចទឹកអាស៊ីតអាហ្នឹងចិត្តចូលក្នុងបាយមិនចំហុយមហុយដូចយកទឹកអាស៊ីតមកចំហុយចាក់ឈូលឿនទៅអូខេដាក់ក្នុងមកអស់ហ្នឹងដាក់ខ្ញុំដាក់ញោមគ្រប់កម្រោអានេះដូចអំហុកយើងហុកដែរដាក់ហើយយកថងថងវាមកដាក់ហូបដាក់នេះមករូបវារងតំណងអានេះសុខកម្មឈីងឯងដាក់ហើយកុយម៉ែអំឡើងក្តៅដែរណាដល់ទៅនេះអាយចូលចាំខ្ញុំមែនទេដាក់ទៅខុសឯងអាចចាប់អាចចាប់មិនបាយជីកចាប់បំលែងអាចចូលសូមនេះហុយហុយខ្ញុំថងទូចវិញចង់ថងចង់ទៀងមកអើយអានេះប្រហែលនាទីបានហូបបានមិនមកទេមើលនឹងកណ្ដាស់វា12ទៅ15នាទីយូរម៉េះ12ទៅ15នាទីណាជឿខ្ញុំជឿចិត្តអត់ចាអូខ្ញុំតែមើលលេខយ៉ាងមើលលេខស្អីបងលេខអីណោណាណាណោដាក់អំបិលមកដាក់អំបិលខាងនេះខោខាខ្ញុំមិនជឿយ៉ាក់ស្មាញ់ទៀតហើយហូបមកបានតែបានយកតកាត់យកបូបាក់ដេញមួយចូលវ៉ែហេស្វែងរកយកដាក់លឺលឺមិនទេអាយកដៃអីចឹងបើកហើយឆ្អិនតែហូបបានជួយអឺអត់មកហូបផងហ្នឹងចេះតែមិនអាអាបងអត់ដែរអាបងមកសាប់ហ្នឹងហូបទឹកក្តៅនឹងយកតិចចូលហ្នឹងមកហ្នឹងយកហូបមិញមានអីនេះមកមិនក្រៅតែអូល្អមកគេគេញ៉ាំបាយគេបាយស្រាប់ហ្នឹងសាក់សៀងអូមកហូបគ្នាអត់ញ៉ាំហ្នឹងមកហូបដល់គ្នាហ្នឹងញ៉ាំញ៉ាំហ្នឹងសដាយទៅហ្នឹងហូបឈូកសដាយស្គាល់ហូបឈូកស្គាល់សដាយហ្នឹងហូបឈូកហ្នឹងហូបឈូកហ្នឹងសៀងចៅចៅណ៎គេ
ឆៅនោះឆៅអីគេអត់ឆៅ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 ទេឆៅទេអូអូស្អិនអេលេកឡើងអេនឹងបាយក៏មិនស្អិនដូចគ្នាតាមតែយើងមានតែអីយើងស្ទើរតែខ្ញុំដាក់ចាប់ឆៅណាអាតងល់នឹងតាបាក់កំហប់នឹងញ៉ាំវិញមិនមកស៊ីកានឹងស៊ីកានស៊ីកានដាក់កណ្ដោវិញទៀតដាក់កណ្ដោវិសាទៅដាក់មិនគុំទេទៀតគុំមិនទៀតគុំមិនវិញចូលនឹងចូលដៃខ្លាំងអត់ដល់ហុយចាក់បងអំបិលមកបាទអីនេះមិនដឹងនេះស្គាល់ទីមិនចាតើអូទីមិនចាមកប្រទេសចិនឥឡូវកំពុងអាចាំញ៉ាំគាត់ឥឡូវខ្ញុំចាប់ផ្ដើមបើហើយបាទបើដូចមកបើបាទបើហើយបាទបើចាប់ផ្ដើមមើលដល់គ្នាបងមើលមើលបាទបាទមើលមើលមើលអាបាទអូខេសត្វតម្លៃអត់មានសាច់បងនោះសាក់មើលហ្នឹងឆ្ងាញ់ញ៉េឆ្ងាញ់ញ៉េឆ្ងាញ់ញ៉េអស់លេងហ្មងអូអស់មក